រឿងភូមិស្ដីបិទមាសនៅក្នុងឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំមានភូមិមួយឈ្មោះភូមិស្ដីបិទមាសទីតាំងនៅមាត់ស្ទឹងបានជាមាននាមថាភូមិស្ដីបិទមាសដែលមានរឿងព្រេងដំណាលថាកាលកន្លងជាយូរអង្វែងឆ្នាំមកហើយមានមេធ្នស់មួយគ្រួសារគឺប្តីប្រពន្ធនិងកូនក្រមុំមួយមានរូបស្រស់ឆើតឆាយសំចតនៅព្រែកធ្វើនេសាទនៅក្បែរខ្ទមអ្នកតាដើមស្ដីការនេសាទរបស់មេធ្នស់នេះចេះតែចម្រើនរៀងរាល់ឆ្នាំរហូតទាល់តែបានក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំដោយសាររបរនេសាទរបស់ខ្លួនតំបន់នោះជាតំបន់មានមូសច្រើនជាអនេកថ្ងៃមួយនៅពេលទៀបពេលយប់មេធ្នស់បានជួបជុំនឹងគ្រួសារខ្លួនផងនិងកូនឈ្នួលខ្លួនផងក៏និយាយទៅកាន់កូនឈ្នួលជាពាក្យលេងថាក្នុងបណ្ដាអ្នកទាំងអស់គ្នាមានអ្នកណាអាចហ៊ានដេកហាលមូសមួយយប់ទេពេលនោះមានកូនឈ្នួលកំឡោះម្នាក់ប្រកបដោយរូបឆោមនិងប្រាជ្ញាឆ្លៀសវៃបានឆ្លើយទទួលខ្លួនថាខ្ញុំហ៊ានបើខ្ញុំដេកហាលមូសមួយយប់បានតើលោកនឹងខៅឲ្យអ្វីខ្ញុំមេធ្នស់បែបអន់ចិត្តហើយក៏និយាយតបទៅវិញថាអាចោមកសៀតឯងចេះតែអួតគេនិយាយសួរឯណោះឯងក៏រ៉ាប់រងដែរកូនឈ្នួលកំឡោះនោះក៏និយាយតបវិញថាបើខ្ញុំអួតនោះសូមឲ្យដង្ខៅភ្នាល់ជាមួយខ្ញុំទៅហ៊ានដាក់អ្វីក៏ហ៊ានដែរដង្ខៅរឹតតែខឹងនិយាយថាអញដាក់របស់ទ្រព្យដែលអញមានទាំងអស់អញចោះចេញតែខ្លួនទេឲ្យតែឯងហ៊ានឲ្យអញចងទុកហាលមូសមួយអស់មួយយប់ទល់ភ្លឺចុះបើឯងពុំហ៊ានឬទ្រាំមិនបានវិញតើឯងសុខចិត្តនៅបម្រើអញអស់មួយជីវិតឬកូនឈ្នួលឆ្លើយថាខ្ញុំសុខចិត្តធ្វើតែបើដង្ខៅសុខចិត្តត្រូវឲ្យកូនក្រមុំដង្ខៅមកខ្ញុំទៀតផងកាលបើខ្ញុំឈ្នះដង្ខៅថាអញសុខចិត្តអញមិនខ្លាចទេបើដូច្នេះត្រូវពពួកកម្មករទាំងអស់ចាំវាចងភ្លាមឲ្យជាប់នឹងដើមស្ដីក្រោយខ្ទមអ្នកតានេះចោះអញសុខចិត្តហើយអញចង់ឈ្នះអានេះម្ដងកម្មករទាំងអស់គ្នាត្រូវធ្វើបន្ទាអញផងកូនឈ្នួលនោះក៏សុខចិត្តឲ្យគេចង់នឹងដើមស្ដីដល់គេទាំងអស់គ្នាត្រឡប់មកលំនៅវិញកូនឈ្នួលកំឡោះនោះក៏បន់ស្រន់អ្នកតាដែលនៅទីនោះថាសូមឲ្យលោកតាជួយខ្ញុំផងខ្ញុំបានជាជ្រុលភ្នាល់ជាមួយដង្ខៅធ្នោះទៅហើយសូមកុំឲ្យមានមូសខាំខ្ញុំឲ្យសោះសូមឲ្យខ្ញុំបានរស់ជីវិតហើយឲ្យបានកូនក្រមុំមេធ្នោះនឹងមានទ្រព្យសម្បត្តិបើបានដោយប្រាថ្នាមែនខ្ញុំសន្យាថានឹងទិញមាសមកបាត់ដើមស្ដីនេះតាំងពីគល់រហូតដល់ចុងហើយធ្វើខ្ទមគ្រឿងឈើប្រាក់ក្បឿងថ្វាយនៅលោកអ្នកតាទៀតផងចំណែកមេធ្នោះនឹកថាអាកូនឈ្នួលដែលវាហ៊ានឲ្យអញចងវាលហាលមូសនេះមុខជានឹងស្លាប់ដោយសារមូសខាំដោយសោះឈាមមិនខានតែបើវាទ្រាំមិនបានវាហៅឲ្យស្រ័យពាក់កណ្ដាលអាត្រេតនោះវាមុខជានៅធ្វើខ្ញុំបម្រើអញអស់មួយជីវិតមិនខាននៅពេលយប់នោះអ្នកតាដើមស្ដីលេងបៀចាញ់អ្នកតាឯទៀតយកមូសទៅសងគេអស់មូសដែលធ្លាប់តែមានដូចគេបាច់អង្កាមคล้ายទៅជាស្ងាត់ឈឹងឥតសេះសល់បន្តិចបន្តួចឡើយហើយឈ្នួលនេះទៀតក៏គ្មានមុខខំបន្តិចសោះដែរដែលហេតុតែវាមាននិស្ស័យត្រូវជាគូព្រេងជាមួយកូនក្រមុំមេធ្នោះហើយត្រូវវាឡើងធ្វើជាអ្នកមានផងលុះភ្លឺឡើងដង្ខៅធ្នោះនិងកូនឈ្នួលឯទៀតនឹកថាអាកូនឈ្នួលដែលចងនៅដើមស្ដីនោះវាស្លាប់ស្រេចទៅហើយក៏បបួលគ្នាដើរទៅមើលស្រាប់តែឃើញអានោះសើចដាក់ដង្ខៅនិងកូនឈ្នួលឯទៀតទៅវិញពេលនោះអ្នកឃើញទាំងប៉ុន្មានក៏កោតស្ញប់ស្ញែងខ្លាចអំណាចកូនឈ្នួលនោះគ្រប់គ្នាដង្ខៅនឹកអស់សង្ឃឹមនិយាយនឹងកូនឈ្នួលឯទៀតថាកិច្ចសន្យាដែលអញបាននិយាយគ្នាពេលល្ងាចនោះឥឡូវទុកជាកូនឈ្នួលនេះឈ្នះអញហើយត្រូវអញលើកទ្រព្យសម្បត្តិនឹងកូនក្រមុំអញផ្សំផ្គុំឲ្យវាក្នុងថ្ងៃដដែលនោះមេធ្នោះក៏កាប់ជ្រូកមាន់ទាធ្វើម្ហូបអាហាររៀបការកូនឈ្នួលនឹងកូនក្រមុំរបស់ខ្លួនរួចប្រគល់ទ្រព្យសម្បត្តិនិងមុខរបរដង្ខៅធ្នោះឲ្យកូនប្រុសស្រីកាន់កាប់តទៅដង្ខៅនោះក៏នាំប្រពន្ធចុះចាញ់ទៅលំនៅដើមវិញដង្ខៅធ្នោះថ្មីប្តីប្រពន្ធនិយាយគ្នាថាជើងត្រូវឲ្យគេទិញមាសសន្លឹកមកបាត់ដើមស្ដីហើយធ្វើខ្ទមឲ្យអ្នកតាតាមដែលបានបន់ស្រន់បួងសួងលុះធ្វើស្រេចហើយអ្នកតាទីនោះក៏មានឫទ្ធានុភាពពូកែហើយមិនត្រឹមតែមេធ្នោះប៉ុណ្ណោះទេដែលគោរពទោះបីអ្នកស្រុកឬអ្នកដំណើរនានាតាមដងស្ទឹងក៏គោរពអ្នកតានោះ